ស្រស់ស្អាតណាស់ Miss Grand Cambodia ក្នុងឈុតហែលទឹកប្រជែងសម្រស់នឹងបៃខានារី9ប្រទេសផ្សេងទៀតបៃខានារីមកពីច្រើនប្រទេសកំពុងប្រកួតយ៉ាងស្វិតស្វាញក្នុងកម្មវិធី Miss Grand International 2018នៅក្នុងប្រទេសមីយ៉ាន់ម៉ាគណៈកម្មការរកឃើញបៃខានារីស្រស់ស្អាតចំនួន9រូបមានឱកាសថតឈុតហែលទឹកដែលទទួលបានការចុច like និង share ច្រើនជាងគេនៅលើបណ្ដាញសង្គមក្នុងនោះក៏មានបៃខានារីឌីលីកាតំណាងកម្ពុជាក៏មានឱកាសបានបញ្ចេញសម្រស់ក្នុងវគ្គថតរូបឈុតហែលទឹកនៅលើទឹកដីប្រទេសនេះផងដែរក្រៅពីនោះមានដូចជាបៃខានារីមកពីប្រទេសឥណ្ឌូនេស៊ីវៀតណាមអេស្ប៉ាញមិចស៊ីកូប៉េរូកូឡំប៊ីហ្គាណាអេស្កូនីផងដែរចាបៃខានារីតំណាងឲ្យប្រទេសកម្ពុជារបស់យើងគឺកញ្ញាឌីលីកាចាគឺគាត់មានឱកាសចូលរួមក្នុងវគ្គចាស្លៀកសម្លៀកបំពាក់ឈុតហែលទឹកក្នុងចំណោមបៃខានារីចំនួន9រូបចាដែលមកពីប្រទេសផ្សេងៗគ្នាចាគឺគាត់ពិតជាស្រស់ស្អាតមែនទែនហើយបៃខានារីមកពីប្រទេសផ្សេងៗទៀតនេះដែរគឺសុទ្ធសឹងតែមានសម្រស់ក៏ស្រស់ស្អាតមិនចាញ់គ្នាប៉ុន្មាននោះទេចាគឺរៀងវិញយ៉ាងស្វែលតែម្ដងគឺមើលទៅតាក់តែងមែនទែនក្នុងស្ទាយបែបផ្សេងៗគ្នាចាហើយកម្ពុជារបស់យើងក៏កាន់តែមិនណយដែរចាគឺស្រស់ស្អាតខ្លាំងមែនទែនចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា